បាទថាព្រះបាទថាវិញ្ញាណជាខ្ញុំមិនហ៊ានឆ្លើយឲ្យថាបរិយាយខុសឆ្គងអានេះគេមកថាខ្ញុំអញ្ចឹងខ្ញុំទៅជួយយោបល់ថាសួរអីចឹងបាទហើយតារាងនេះក៏ដូចជាដូចគណៈកម្មការសាខាដែរបាទឈ្មោះទាំងនេះ15ចូលដូចគ្នាចឹងបាទចូលនៅលើនេះបន្តមកបាទឲ្យគាត់ធ្វើការឃោសនាដូចប្រឹកបាយនេះដែរតែថាត្រូវតែឃោសនាដូចគ្នាហើយពេលនោះដែរលោកគ្រូដែលជាគណៈគ្រប់គ្រងសាលាគឺជារួមនយោបាទសមាគមមានដល់វិទ្យាសាស្ត្របាទមានដល់មេឃុំមេអាចចូលមកបានដែរចៅសង្កាត់អាចមកបានដែរបើថាគាត់មានពេលបាទមានតែវិធីចឹងដើម្បីឲ្យគាត់ទទួលដឹងលឺបាទក្រុមសាគណៈកម្មការរដ្ឋបាលសាលាទាំងមូលប្រតិបត្តិបាននៅក្នុងនេះទទួលស្គាល់មានភាពរឹងមាំក្នុងការប្រតិបត្តិដឹកនាំសិស្សឲ្យសិស្សនៅទូទាំងសាលាយើងនឹងយល់ឃើញថាបាទភាពជាអ្នកដឹកនាំរបស់គេចូលលើគោលការណ៍ច្បាស់លាស់បាទហើយមានប្រសិទ្ធភាពក្នុងសាលាទាំងវិន័យទាំងបាទបរិបាលទាំងអ្វីផ្សេងផ្សេងថាគុំផ្សេងផ្សេងបាទចូលរួមត្រង់ទីមួយចឹងបាទលោកគ្រូដែលជាមេឯកាលោកយុវជនអ្នកគ្រូជាមេឯកាត្រូវតែសម្រាប់មើលបាទសិស្សណាដែលមានធៀបបាទក្រាហាននៅក្នុងអភិធានសាខានេះឲ្យវាបញ្ចេញបាទទៅឲ្យគាត់នេះបញ្ចេញបទេដើម្បីទៅដល់ក្រុមសម្លេងហើយក៏បញ្ជាក់ថានេះមិនមែនជាគណៈគ្រប់គ្រងឬក៏ការគ្រប់គ្រងរបស់សាខានេះគឺគ្រប់គ្រងរបស់សិស្សគ្រូទៅតែក្រុមហាក់ការជាមួយបាទលោកនាយកឬក៏នាយកការនៅក្នុងសាលានេះគេហៅថាក្រុមសាភិបាលអញ្ចឹងពេលនេះឲ្យគាត់មើលឲ្យគាត់ថាអ្នកដែលបោះឆ្នោតឲ្យនេះតើអូនគិតថាអ្នកណាជាអ្នកអាចដឹកនាំទូទៅបានមិនមែនថាស្គាល់គ្នាស្រឡាញ់គ្នាបាទបោះឲ្យតាមលក្ខណៈបាទតម្រាភាពមើលឃើញការដែលគាត់អាចដឹកនាំសាលានេះធ្វើឲ្យសាលារីកចម្រើនធ្វើឲ្យវិន័យសាលាល្អបាទធ្វើឲ្យបរិស្ថានសាលាឲ្យមានការគ្រប់គ្រងសង្គមយ៉ាងក្រៅបាទចឹងប៉ុណ្ណេះបាទចាប់តាមបោះតែម្ដងមកគឺបាត់សុខទៀតហើយបើតែបីជួបបានហើយបាទហើយបាទបាទនេះដូចគ្នាដែរព្រឹកមិញបាទកោតនេះចូលដូចគ្នាដែរលោកបងខ្វាន់ខ្ញុំគិតថាលោកគ្រូអាចយល់បានធ្វើបានទេលោកបាទណាបាទជាប់ដែរគេយកមកបោះបន្តទីតាមរូបបាទបាទនេះលោកបាទខ្ញុំសូមបន្ថែមចុះតែរួមរងហើយក្រុមហ្នឹងដែរគណៈកម្មការប្រតិបត្តិខ្ញុំសូមបញ្ជាក់ឲ្យជាទីថាត្រូវតែយក
បាយជនដែលជាប្រធាននៃអនុប្រធានសាខានេះមួយនេះមួយយកមកជាបាយជនចូលក្នុងបោះឆ្នោតបាទប្រធានអនុប្រធានសាខាប្រធានសាខាអនុប្រធានសាខាទាំងពីរបើយើងនិយាយទៅនៅក្នុងសាខានោះមាន3សមាជិក3នាក់គឺប្រធាន1អនុប្រធាន2មកចូលរួមធ្វើការបោះឆ្នោតជុំបោះឆ្នោតសេអានេះមិនបានបងបងសេតែបងកន្លែងតែសេបានស្ដាប់ទៅគាត់ភ្លេចថាគាត់តួនាទីជាអនុប្រធានទី2បាទហើយចាំមកហើយប្រធាននៃអនុប្រធានបាទសូមឲ្យ3អសូមបញ្ជាក់ខ្លាញ់ណាខ្លាញ់មួយទៀតបាទដល់ថ្ងៃយកទៅយកតប្រធានមួយឬក៏យកសិនទាំងអស់មកមិនអាចទេបាទពីព្រោះហើយសូមបញ្ជាក់មួយទៀតដែរសូមលោកគ្រូកុំបោះគណៈកម្មការប្រតិបត្តិមុនគណៈកម្មការសាខាអសោះលេខ12គណៈបោះមុនវិលទូចាប់រឿងហ្នឹងណាចេញគណៈកម្មការប្រតិបត្តិកើតឡើងចេញពីសមាជិករបស់គណៈកម្មការសាខាចូលជួយប្រធាននិងអនុប្រធានទាំងពីររបស់សាខាបំបោះឆ្នោតជ្រើសរើសបានជាប្រធានសាខាហើយអនុប្រធានសាខាទាំងពីរហើយបានអញ្ជើញគាត់ទាំង3អ្នកនេះគ្រប់សាខាទាំងអស់ចូលរួមធ្វើការបោះឆ្នោតជ្រើសរើសគណៈកម្មការប្រតិបត្តិរបស់សិស្សទូទាំងសាលាក្រោយពីក្រោយមិនមែនថាដូចគ្រូថាគាត់ថារឿងពីតាមសាលាគាត់ក៏រឿងមុនរឿងមុនបានគាត់បង្កើតតាមក្រោយនេះដល់ពេលហ្នឹងឲ្យសាកដើមឡើងវិញជាបាទជាលក្ខណៈមេរៀនតែពេលក្រោយក្រោយមកបើដល់គាត់ធ្វើចឹងទៅបាទខុសគាត់ធ្វើកម្មការប្រតិបត្តិមុនគាត់ធ្វើឃើញអាសិស្សមីក្រុមដើរធ្វើក្រុមបានបាទចឹងឲ្យតាមសាខាយកឯ12លេខ14បាទចឹងអាប៉ុន្តែខ្ញុំគាត់ឧទាហរណ៍ពេលនេះពេលតែចប់ទាំងហើយឧទាហរណ៍ថានៅក្នុងសាខាបោះឆ្នោតជ្រើសរើសគណៈកម្មការប្រតិបត្តិអត់ច្រើននេះព្រោះជាលើតែ3មកបើសិនណា10ឆ្នាំបានសាបើសិនណា5ឆ្នាំជាបាន15រៀលហ្នឹងប៉ុណ្្នឹងហើយតាមលក្ខណៈមួយមួយចេញតាមនេះបាយយើងរឹកបាការព្រោះការបោះឆ្នោតអឺ